គប្ពទបីធ្វើដំណើរអស់ជាច្រើនម៉ោងសម្តេចតេជោសែននៅក្នុងឋានៈជាប្រធានអាស៊ានរួមជាមួយគណៈប្រតិភូជាន់ខ្ពស់កម្ពុជាបានធ្វើដំណើរទៅដល់រដ្ឋធានីវ៉ាសិនតោនស៊ីឌីសហរដ្ឋអាមេរិកប្រកបដោយសវត្ថិភាពនៅវេលាម៉ោង17:33នាទីល្ងាចថ្ងៃទី10នៃខែឧសភាឆ្នាំ2022នៅរដ្ឋធានីវ៉ាសិនតោនស៊ីឌីដែលត្រូវនឹងម៉ោង6:30នាទីព្រឹកថ្ងៃទី11នៃខែឧសភាឆ្នាំ2022ម៉ោងនៅរដ្ឋធានីភ្នំពេញ នេះបើតាមទំព័រ Facebook ផ្លូវការរបស់សម្ដេចនាយករដ្ឋមន្ត្រីការទៅដល់សហរដ្ឋអាមេរិករបស់សម្ដេចឌីជុនសែនត្រូវបានទទួលស្វាគមន៍ដោយបងប្អូនប្រជាពលរដ្ឋដែលរស់នៅនៅសហរដ្ឋអាមេរិកនិងប្រទេសកាណាដាអេសរាជនជាន់ខ្ពស់ពិធីការក្រសួងការបរទេសសហរដ្ឋអាមេរិកឯកឧត្តមកែវជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រតិភូជំនចាំការកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកព្រមទាំងវត្តមានឯកឧត្តមលោកចំទៀវអេសរាជនជាន់ខ្ពស់សហរដ្ឋអាមេរិកនិងអេសរាជនការទូតរបស់ប្រតិភូជំនចាំការកម្ពុជា ប្រចាំរដ្ឋាភិបាលសាន់តោន CD ជាច្រើនរូប ក្រៅពីពិសកម្មចូលដឹកនាំកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកសម្តេចឯកឧត្តមរដ្ឋមន្ត្រីក្នុងឋានៈជាសហប្រធានកិច្ចប្រជុំពិសេសអាស៊ានសហរដ្ឋអាមេរិកក្រុងជូបវិភាសាទ្វីបភីគីជាមួយនឹង membada មេដឹកនាំអាស៊ានសហរដ្ឋអាមេរិកជាច្រើនរូបជាពិសេសជួបសន្ទនាដោយផ្ទាល់ជាមួយនឹងសហគមន៍ខ្មែរប្រមាណ1000នាក់នៅសហរដ្ឋអាមេរិកអៃដាមកែវជាឯកអគ្គរដ្ឋទូតវិសម្ពញនឹងពេញសមត្ថភាពនៃប្រេសិជនាចក្រកម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកបានថ្លែងប្រាប់អ្នកសារព័ត៌មានថាពលរដ្ឋខ្មែរដែលរស់នៅ សហរដ្ឋអាមេរិកសរុបជាង30ប៉ុអ្នកដែលភ្នាក់ងារពួកគេរស់នៅក្នុងរដ្ឋធំធំ៣គឺមានរដ្ឋកាលីហ្វ័រញ៉ារដ្ឋមាសាឈូសេតនិងរដ្ឋវីជីនីយ៉ា ចម្ពោះព័ត៌មានផ្ស្ដារស្ដីអំពីសមកម្មភាពសម្ដេចតេជោនយោបាយរដ្ឋមន្ត្រីនៅក្នុងពេលសិកកម្មចូលរួមដឹកនាំកិច្ចប្រជុំកំពូលពិសេសអាស៊ានសហរដ្ឋអាមេរិកដែលប្រារព្ធឡើងនៅថ្ងៃទី12 13ឧសភានិងពិធីសម្ដែងសំណាលដោយផ្ទាល់រវាងសម្ដេចតេជោនយោបាយរដ្ឋមន្ត្រីជាមួយនឹងសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកនឹងមានការផ្សព្វផ្សាយជូនទស្សនិកជនដោយផ្ទាល់ពីរដ្ឋធានីវ៉ាសិនតោនស៊ីឌីសហរដ្ឋអាមេរិកមកកាន់ប្រិយជនជាតិកម្ពុជាជាបន្តបន្ទាប់ផងដែរ